ួរតែស្គាល់បងច្បាស់បងគឺជាមនុស្សបែបណាមិនបាច់បងវិចារអូនគួរដឹងខ្លួនបងល្អក៏ព្រោះអូនអាក្រក់ក៏ព្រោះអូនសូមចងចាំចុះស្ងួនមុនចង់បែកអូបើអូនមិនបានបងក៏មិនបានគេមិនមែនគុំរៀមទេតែប្រាប់ឲ្យព្រឺព្រែបើអូនចង់ក្បត់បងគុំគិតស្រួលពេកគិតឲ្យច្បាំងស្នេហ៍ស្នងហើយគុំចោទថាបងចិត្តខូចស្គាល់បងច្បាស់បងគឺជាមនុស្សបែបណាមិនបាច់បងវិចារអូនគួរដឹងខ្លួនបងល្អក៏ព្រោះអូន